ក្នុងវិរៈលេខ42ព្រះអង្គសម្ដែងពីធម៌4នាំឲ្យធ្លាក់នរកដូចជាច្រានទម្លាក់ដែរទី1មនុស្សចិត្តខឹងក្រោតញាវញាវមួម៉ៅមិនធ្ងន់នៅក្នុងព្រះសទ្ធមទី1ទី2ជាអ្នកល្មើលគុណគេធ្វើល្អហើយភ្លេចឬក៏ជួនកាលនិយាយអាក្រក់កាច់បខូចអ្នកដែលធ្វើល្អចំពោះខ្លួនក៏ធ្លាក់នរកដូចជាច្រានទម្លាក់ដែរទី3ជាអ្នកធ្ងន់ក្នុងលៀបឬថាលោភលន់ចង់តែបានអានឹងក៏នាំឲ្យធ្លាក់នរកដែរហើយនឹងទី4ចង់តែឲ្យគេគោរពជាអ្នកធ្ងន់ក្នុងសការៈឲ្យគេគោរពគេបូជាគេលើកតម្កើងដូចថាវាមិនសមនឹងបន់អីខ្លួនឯងប៉ុន្តែចេះតែចង់ឲ្យគេកោតក្រែងមិនធ្ងន់ក្នុងព្រះសទ្ធមនឹងក្នុង4ហ្នឹងក៏នាំឲ្យធ្លាក់ទៅក្នុងនរកដូចជាច្រើនទម្លាក់ផ្ទុយទៅវិញបងសម្លាញ់ពីធម៌4យ៉ាងនោះបានទៅកើតឋានសួគ៌ដោយគេលើកយកទៅដាក់ទី1ជាអ្នកមិនខឹងក្រេវក្រោតជាអ្នកមានធម៌ក្នុងខ្លួនទី2ជាអ្នកដែលចេះដឹងគុណហើយនឹងទី3ជាអ្នកមិនធ្ងន់នៅក្នុងលៀបដូចថាមិនចេះតែចង់បានរបស់គេរបស់ឯងហើយជាអ្នកធ្ងន់ក្នុងព្រះសទ្ធមជាអ្នកមានធម៌ក្នុងខ្លួនវិញហើយនឹងទី4ជាអ្នកមិនធ្ងន់ក្នុងសការៈមានន័យថាមិនមែនគិតទៅពីចង់ឲ្យគេគោរពកោតក្រែងទាំងនៅខ្លួនឯងអត់មានអីសោះណាហើយជាអ្នកធ្ងន់ក្នុងធម៌វិញទាំង4ហ្នឹងតែនាំឲ្យទៅកើតក្នុងឋានសួគ៌ដោយគេយកទៅដាក់អញ្ចឹងអនុមោទនា